ាប់ពីថ្ងៃនេះដល់ថ្ងៃទី25ខែឧសភាភ្លៀងបន្តធ្លាក់គ្របដណ្ដប់លើផ្ទៃដី10-30%ក្រសួងធនធានទឹកនិងឧតុនិយមនៅព្រឹកថ្ងៃទី23ខែឧសភាឆ្នាំ2024បានឲ្យដឹងថាចាប់ពីថ្ងៃនេះដល់ថ្ងៃទី25ខែឧសភាឆ្នាំ2024តំបន់វាលទំនាបតំបន់ខ្ពង់រាបនិងតំបន់មាត់សមុទ្រអាចមានភ្លៀងធ្លាក់លាយឡំជាមួយករន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដីពី10-30%ក្រសួងធនធានទឹកនិងឧតុនិយមបានអះអាងបន្តថាសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់មកពីទិសអាគ្នេយ៍និងទិសនិរតីមានល្បឿនមធ្យម2ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យសៀមរាបបាត់ដំបងពោធិ៍សាត់កំពង់ចាមត្បូងឃ្មុំកំពង់ឆ្នាំងកំពង់ធំស្វាយរៀងព្រៃវែងកណ្ដាលតាកែវនិងរាជធានីភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់រាប់ដណ្ដប់លើផ្ទៃដី 30% ចំពោះតំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់មកពីទិសបច្ចឹមនិងទិសនិរតីមានល្បឿនមធ្យម2.5ម៉ែត្រក្នុង1វិនាទីខេត្តឧត្តរមានជ័យខេត្តព្រះវិហារខេត្តកំពង់ស្ពឺខេត្តក្រចេះខេត្តស្ទឹងត្រែងខេត្តប៉ៃលិនខេត្តរតនគិរីខេត្តមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20% ដោយឡែកតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម2.5ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងខេត្តព្រះសីហនុខេត្តកំពតខេត្តកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 10%រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.50 ម៉ែត្រ FIFA 178វេទិកាកំសាន្តល្អបំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយត្រឹមតែ $1 ប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688$បំពេញសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5%ទទួលបានបន្ទុកដូររង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបានជូន FIFA 178ប៉ុណ្ណោះ FIFA 178